บางคนต่างគ្នាថ្ងៃនេះយើងមកដឹងអំពីចាចំណុច3ចំណុចដែលប្រតិក្នុងនាមយើងជាអ្នកលក់ចាក្នុងនាមបងប្អូនជាអ្នកលក់បងប្អូនត្រូវដឹងតើចំណុចនោះមានសារៈសំខាន់អ្វីខ្លះមិនថាបងប្អូនលក់ជាសេវាកម្មមិនថាបងប្អូនលក់ជាផលិតផលចាឬក៏ជាអ្វីក៏ដោយដែលបងប្អូនចង់លក់អញ្ចឹងអ្វីដែលបងប្អូនត្រូវដឹងនោះនៅក្នុងវីដេអូនេះចានឹងផ្ដល់ជូនបងប្អូនទាំងអស់គ្នាចាអញ្ចឹងមុននឹងនាងខ្ញុំជម្រាបជូនបងប្អូនទាំងអស់គ្នាពី3ចំណុចពីក្បួននៃការលក់ចាពីការសាងចំណូលពីការលក់បានចានាងខ្ញុំសូមចាជួបជាមួយទៅនឹងម្ចាស់ឧបត្ថម្ភកម្មវិធីបន្តិចเนาะបងប្អូនទាំងអស់គ្នា P brand របស់យើងគឺមានចាមានលេចាជាបាលមុខមុនមុខជាំមុខអាចរុយរ៉ូលទៅស្ដាងសរសៃក្រហមគឺអាចជួយបងប្អូនបានតែម្ដងណាអញ្ចឹងបងប្អូនដែលកំពុងតែជួបចាបញ្ហាផ្ទៃមុខបងប្អូនអាចតាក់ទងមក P brand របស់យើងបាននេះគឺជាប្រភេទលេចាលេដែលខ្ញុំចង់ជម្រាបជូនបងប្អូនទាំងអស់គ្នាចំពោះនេះគឺលេពេលថ្ងៃបងប្អូនអាចយកទៅប្រើបានចាប្រើហើយគឺទទួលបានស្បែកមុខចាភ្លឺរលោងតែម្ដងណាបងប្អូនទាំងអស់គ្នាប្រើដោយទំនុកចិត្តប្រើមិនប៉ះពាល់ដល់ស្បែកមុខចាសុខភាពផ្ទៃមុខរបស់បងប្អូនទេចាអ្វីដែលសំខាន់ទៀតនោះនេះគឺជាប្រភេទលេបាត់ជាំបងប្អូនទាំងអស់គ្នាអាចយកទៅប្រើបាននៅពេលយប់ណានៅពេលយប់មុនពេលចូលគេងបងប្អូនអាចប្រើជាមួយនឹងលេនេះបានបងប្អូនលេនេះចាចំណុះគឺច្រើនអញ្ចឹងបងប្អូនយកទៅប្រើបានរយៈពេលយូរចាហើយណាក៏2ខែដែរអញ្ចឹងយូរមែនតើណាបងប្អូនទាំងអស់គ្នាឲ្យតម្លៃសមរម្យជូនបងប្អូនទាំងអស់គ្នាក្រៅពីហ្នឹងក៏យើងមានជាប្រភេទសាប៊ូជូនបងប្អូនទាំងអស់គ្នាដែរអញ្ចឹងបងប្អូនដែលកំពុងតែជួបបញ្ហាមុខជាប់បងប្អូនអាចប្រើជាឈុតនេះបានណាបងប្អូនទាំងអស់គ្នាលក់ជូនបងប្អូនទាំងអស់គ្នានៅក្នុងតម្លៃ$25តែប៉ុណ្ណោះតែបើសិនជាបងប្អូនកំពុងតែជួបបញ្ហាមុខមុនបងប្អូនអាចប្រើជាមួយទៅនឹងឈុតនេះមាន3មុខដូចគ្នាប៉ុន្តែឯកទេសក្នុងការព្យាបាលមុខមុនណាអញ្ចឹងចែកដាច់ពីគ្នាតែម្ដងហើយលក់ជូនបងប្អូនទាំងអស់គ្នាមួយឈុតនេះត្រឹមតែ$24ទេអញ្ចឹងបងប្អូនទាំងអស់គ្នាកុំឲ្យខាតពេលយូរយើងចូលទៅមើលចំណុចដែលសំខាន់ជាមួយនឹងការចែករំលែកនៅក្នុងវីដេអូនេះតែម្ដងអញ្ចឹងបងប្អូនដែលចង់ចាសាងចំណូលជូនខ្លួនឯងតាមរយៈការលក់បងប្អូនទាំងអស់គ្នារឿងទី1ដែលយើងត្រូវបដោតមុនគេមិនថាបងប្អូនលក់អនឡាញមិនថាបងប្អូនលក់ offline ដោយសារអីចំណុចទាំងអស់នេះគឺនាងខ្ញុំមានទាំងពីរហើយជាចំណុចដែលយើងចាឆ្លងកាត់បទពិសោធន៍ចានៅក្នុងដំណើរការនៃការលក់រួចហើយអញ្ចឹងហើយក៏មានជា idea បន្តិចបន្តួចយកមកចែកជូនបងប្អូនទាំងអស់គ្នាអញ្ចឹងណាចាអញ្ចឹងចំណុចទី1ដែលនាងខ្ញុំតែងតែធ្វើហើយរំលឹកខ្លួនឯងជាប្រចាំនោះគឺចាអតិថិជនគឺជារឿងសំខាន់បំផុតដែលបងប្អូនតែងតែឮថាអតិថិជនគឺជាស្ដេចណាអញ្ចឹងប្រកាសតែព្រោះអតិថិជនចាគាត់មិនបានមកសុំយើងទេគាត់មកទិញយើងអញ្ចឹងក្នុងនាមយើងជាអ្នកលក់ជូនគាត់យើងត្រូវតែបំពេញនៅសេវាកម្មផ្សេងជូនគាត់ឲ្យបានល្អបំផុតចាពីព្រោះថាបើសិនជាយើងមិនយកចិត្តទុកដាក់ចំពោះអតិថិជនទេប្រកាសណាស់ឆ្នាំងបាយរបស់យើងប្រហែលជាប្រកាសហើយចាថង់លុយរបស់យើងប្រកាសជាបិទដែរអញ្ចឹងតែបងប្អូនបិទថង់លុយហើយបងប្អូនអត់មានចរន្តលុយដើម្បីចូលក្នុងការត្រត្រង់ចាការលក់របស់បងប្អូនបន្តទៀតបាននេះអញ្ចឹងចំណុចទី1ដែលបងប្អូនគួរតែបដោតហើយយកចិត្តទុកដាក់ខ្លាំងបំផុតមុនគេនោះគឺអតិថិជនព្យាយាមធ្វើយ៉ាងណាដើម្បីឲ្យអតិថិជនរបស់យើងគាត់ទុកចិត្តគាត់ស្រឡាញ់យើងគាត់ចូលចិត្តយើងចាគាត់ជឿជាក់នៅអ្វីដែលយើងកំពុងតែលក់ជូនគាត់ចាមានន័យថាគ្រប់យ៉ាងត្រូវតែចេះផ្ដល់ទំនុកចិត្តជូនដល់អតិថិជនរបស់យើងធម្មតាបើគេអត់ទុកចិត្តយើងគេអត់ដឹងថាជឿជាក់យើងមិនទេហើយបើគេអត់ទុកចិត្តយើងគេក៏មិនព្រមគ្រប់យ៉ាងដើម្បីផ្ដល់មកឲ្យយើងដូចគ្នាហើយមួយទៀតថង់លុយចាកប៉ៅលុយគឺនៅអតិថិជនបើសិនជាអតិថិជនមិនព្រមផ្ដល់ចានៅលុយទាំងអស់នោះមកឲ្យយើងក៏មិនអាចដំណើរការនៃការលក់របស់យើងបានដូចគ្នាដែរចាតែប្រកាសទេបងប្អូនទាំងអស់គ្នាចឹងចំណុចទី1នេះគឺពិតជាសំខាន់ខ្លាំងមែនទែនជូនបងប្អូនទាំងអស់គ្នាណាចាចំណុចទី2គ្រប់សេវាកម្មផ្សេងល្អហើយប៉ុន្តែបើសិនជាបងប្អូនមិនបានស្ទាបស្ទង់មើលថាតើអតិថិជនរបស់បងប្អូនគឺស្ថិតនៅក្នុងកម្រិតណាមួយដែលអាចទទួលយកនៅសេវាកម្មរបស់បងប្អូនឬក៏ផលិតផលដែលបងប្អូនកំពុងតែមានសម្រាប់ជាការលក់ជូនគាត់នោះក៏បងប្អូនមិនអាចចាទ
ตะเตียนกอดบานได้มีในท่ากบยางยังชีเยี่ยมเพื่อเตะจนยังสกอลหายยังชีเยี่ยมเพื่อเตะจนบ่เยอะจ่าแต่ตัวตกจัดเนอไว้เดี๋ยวยังกำปงแต่ลวจูนกอดหายปันได้บรรยายปีดำไหลทลายเปกปูเปกเลิกปีสมัติเพียบบอกกอดตัวใบกอดดำแทกก้นเพียบบ่เยอะหล่อปัญหาก็ด้อยปันได้บ่สันเจียเลิกปีสมัติเพียบบอกกอดเปกแต่กอดมันอาจกดกงชมวยแต่นังกาเต้นนังบ้านประกอบรักกอดกอดอาจเต้นจากเสวากรรมหรือกอผลิตภัณฑ์ปีบองปอนด้วยเนี่ยจังกะป้อนจมูกดังกากำนัดดำไหลจากคือกำนัดไอเตยจมูกเต้นนังอาเตติจนโกได้หรือบองปอนต่างอักเนี่ยด้วยเนี่ยโอเคนี่คือจะหน่อยตีปีเดี๋ยวนี้ขยมเลิกจูนไปแจกฉบับจูนบองปอนต่างอักเนี่ยตายมาดองจ้ะรีไอจะหน่อยตีใบคืออาศัยแต่เลิกเพียบฉบับล้อก้นเพียบจากผลิตภัณฑ์ก็ได้เสวากรรมก็ได้จากเธออย่างน้าเอาอาเตติจนบอกบองปอนจากสกอลปีดำไหลสโนว์หรือบองปอนจากบาสันเจียจำเนียนหรือก็จันหน่อยหน้าđể bông ôn lụa chun từ quát chả cứ so sánh tại chiều với để quạt cầm pung tại xoay rock so sánh chiều với để quạt cầm pung tại trong bàn bên này thả bờ sân chiều phải là tập hall ưu tiên ho ở chả stay đôi chiều phải là tập hall lên liệt mục bị khám phi brand và dương trong bờ sân chiều à tại thì chôn do từ pra hói bằng co từ chiều pop pop xem và có đó à tại thì chôn quạt năng minh từ lọt mà rồi dương tí này hai quạt còn cả hai chia đa từ prap rồi con để dây từ prap à tại thì chôn xem thế bọc ra rồi có cùng pra cùng tinh cùng ấy chân thật còn đá bảo sân chỉ dương cho bà lo chả con được hiệp bảo dương lõ hơi tại chân do từ pra ban tháo tại chân tinh hói chả pra hói từ tua ban tháo bật bạc có ngày khỏi quạt nâng tạt lót mà rõ chả hiệp rèn mà đón tiền chẳng hết trong bên đây tham mệt bảo sân chỉ quạt miên pan hà mục muốn chả quạt tinh lê bạn môn tới quạt do từ liếp liệp tới cònตัวบ้านเตยหมกสะอาดลงพลือไอ้จังตึนี่ฮะคือเชียร์ไว้ได้ขนมเนียมยังเชียร์เนี่ยลวกยังเถอะแต่đó chu là để chôn nơi chôn nơi tầng ở nằm miền này thà dân thở tay đẻ xa phiệp smart tròn chu là để chôn ọt bảo pra cha miền này thà ọt bảo tụm nục chất chảโฆษณาปรับกระไดทยอยเตอร์ล้อนะแต่ดับเบิลยอเตอร์ปลาเหมือนบานพอลจะปลาโดยการจองบานbảoติจนประกอบนะเกตเต็งยังตามมาดองนั่งแต่ไงขอเกลเล่นเต็งได้ไล่เสียบกำเซ็งก็โดยขี้ได้บางสันเจียบงโอนใส่แผลเกทั้งบอกกันเลยบำราเสียบกำจูนติจนบานยังอ้อไอจังเตอจ่ารูเรียแตะแต่ตัวสวาโกมาติจนได้เพียบกับกระไดเป็นไตแจกสไตน์ดับเบิลเกมแบบเอาแจกสไตน์เหรอหมกมาเอาข่อยเมื่อวีดำไหลติจนทาแบบนี้แบบนู้นไอจังเตออันนี้ก็จะการบัดบ้องnơiตุ่มหนุกจัดมวยได้chả miền này tha dương là hói dương ở xả hói bên tay nộp đại kế mà rồi dương chả stái cắt đôi đầu vậy để dương giấy bây giờ chỉ riêng muối đại để trốn kịch thá chỉ cả bọc bạc từ mình thời ấy bông ôn tập này chắc bông ôn tập này complete nát không niêm dương chia này lúa thử tại tìm muối chả để trốn ở miền phiệp chỉ bà lúa ở miền phiệp là o bờ xà ở bật bạc cọt chỉ bà lúa chỉ muối là để trốn bông ôn nâng từตัวban đầmไหล snow ปีการลวกบะบองโอnày hay ở vậy đây สำคัญđầmไหลซ้อมร้มจะตีซาtừตัวสกอลởจนtừตัวสกอลท่าโอเคพอปันนั้นจะđầmไหลปันนั้นคือซ้อมร้มởจนบ่เยอะอาจจะรับรองบ้านคือจะเรื่องละอภาษาให้เอาไว้ได้สำคัญเรื่องนางติดนุกคือเพียบสมอตรังบาสันจะยังใหญ่ท่าโอเควิละอ๋อจังไปได้แกยอตึกปลาไปได้แกโจลมารกเสียบกรรมบ่เยอะคือปัจจิละอ๋อแมนอันนี้เติบยังเตียนนะตักจัดอาเตติจนบ่เยอะยังปลอมอาเตติจนบาจมฮอกับโบปริกกับไปลอยบ่เยอะบอกวัดประดาลายยังบานโอเคจังแบบบองโอนกัดท่าวิดีโอนี้จูนบองโอนบันนั้นให้บองโอนยกเวียเตอปลาชีพประจอยบ้านโอเคบองโอนต่างๆนี้อาจแชร์วิดีโอนี้จังเตอดำใบเอาไว้จากกรุบคณีได้กอดกับปุ้งแต่จะจ้องสร้างขลุ่นไอ้ประกาศขลุ่นไอ้ไอ้คล้ายเตอเชียเนี่ยลุ้มันเนี้ยกอดอาจย่อฉันเลยแต่ใบนั้นย่อแต่อาจหัวสมัยจะดำเนินการในการลวกบอกกอดบานเอาก้นกรุบเรียจุกนี้ในวิดีโอกระไรบ๊ายบาย